រថយន្តបុករថយន្តបណ្តាលឲ្យរងរបួសមនុស្សម្នេញនិងរថយន្តរងការខូចខាតយ៉ាងដំណំនៅក្រុងប៉ោយប៉ែតមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តបុករថយន្តនៅលើដងផ្លូវជាតិលេខ5ត្រង់ចំណុចសន្តាគមន៍ប៉ោយប៉ែតស្ថិតនៅក្នុងភូមិកបាស្ពៀន2សង្កាត់អូរជ្រៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបណ្តាលឲ្យរងរបួសមនុស្សម្នេញនិងរថយន្តរងការខូចខាតយ៉ាងដំណំ ហ <hide> េតុការណ៍នេះកើតឡើងនៅព្រឹកថ្ងៃច័ន្ទ2ខែមីនាឆ្នាំខាលចាក់ថ្វសាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី23ខែមករាឆ្នាំ2023នៅវេលាម៉ោង7:35នាទីព្រឹក សមាគមតកិច្ចបានប្រាប់ឲ្យដឹងថាអ្នកបើកបររថយន្ត Audi ស៊េរីទំនើបពណ៌សដែលពាក់ស្លាកលេខភ្នំពេញ 2AQ6779 បានបុកពីក្រោយរថយន្ត Highlander ពាក់ស្លាកលេខភ្នំពេញ 2Z7848 បណ្តាលឲ្យខាំងរថយន្ត Highlander រងរបួសម្នីដឹកយកទៅសង្គ្រោះនៅអាយមន្ទីរពេទ្យនៅគោរ ිය ាចក្រុងបោយប៉ែតប្រភពពីសមាគមតកិច្ចបានបន្តឲ្យដឹងទៀតថារថយន្ត Audi មានគ្នា២នាក់ បោកបោទិសដៅ២លេខទៅកើតតាមបណ្ដាយផ្លូវជាតិលេខ5លុះមកដល់ចំណុចតូនមុខបោយ8ផា បានបុករົດយន្ត Highlander ពីក្រោយដែលម្ចាស់កំពុងចតអង្គុយហូបបាយរងចាំចាប់ម៉ួយនិងភี้ยវអង្គុយក្នុងឡានម្នាក់ផងនោះបណ្ដាលឲ្យបរះដែរជាម្ចាស់រົດយន្ត Highlander រងរបួសត្រូវបញ្ជូនទៅមន្ទីរពេទ្យរីឯភี้ยវនៅក្នុងឡានមិនបានរងរបួសនោះទេចំណែកម្ចាស់រົດយន្ត Audi វិញមិនមានរងរបួសអ្វីនោះឡើយដែលបានពងសម្បត្តិភាពការពៀរក្រាន់តៃរົດយន្តរងការខូចខាតផ្នែកខាងមុខ ភ្លៀមភ្លៀមនោះក៏មានសមាតក័យជំនាញនគរបាលចរាចរក្រុងបោយប៉ែតបានចោោះមកដល់ទីតាំងកាត់ហេតុហើយធ្វើការវាស់វែងរួចក៏យករົດយន្តទាំងពីរគ្រឿងទៅរក្សាទុកនៅអធិការដ្ឋាននគរបាលក្រុងបោយប៉ែតដើម្បីរងចាំដោះស្រាយគ្នាតាមនីតិវិធីនៅពេលក្រោយ